បាទសូមស្វាគមន៍អ្នកទាំងអស់គ្នានឹងសួស្តីសាជាថ្មីបងប្អូនទាំងអស់គ្នាដែលព្យាយាមរៀនពីការកាត់ត Photoshop បាទឥឡូវយើងជួបគ្នាម្ដងទៀតចំពោះនៃការធ្វើ logo មួយនេះពិតមុនអ្នក design យើងគួរតែថាយើងចេះមើលថារូបមួយនេះតើយើងគួរធ្វើយ៉ាងម៉េចលឿនហើយគេធ្វើដំបូងគេធ្វើទៅគូសមិនអីមិនគឺសំខាន់ជាងគេអ្នក creative ហ្នឹងឯងគឺគេសំខាន់ជាងគេគឺអាការគិតអ្វីដែលធ្វើឲ្យវិធីសាស្ត្រណាដែលយើងធ្វើឲ្យយើងធ្វើលឿនហើយស្អាតអូខេឥឡូវខ្ញុំចង់ឲ្យបងប្អូនមើលបន្តិចតើយល់អត់នៃ logo នេះតើគេធ្វើយ៉ាងម៉េចហើយគេមានមើលទៅអាចគិតឃើញថាតើអាចធ្វើនឹងបានប្រមាណ layer នៃរូបនេះតែយើងធ្វើមានប្រមាណ layer អូខេឥឡូវខ្ញុំចាប់តែបង្ហាញមកទៅទី1យើងបង្កើត background បងប្អូនមើលពណ៌ background ពីច្រើនគេធ្វើមិនដែលមានធ្វើពណ៌លាទេគេធ្វើមិនក៏ត្រូវមានពន្លឺបន្តិចដែរគឺកន្លែងនេះវាភ្លឺកន្លែងនេះរៀងងឹតជាងបន្តិចដូចជាពន្លឺសាច់មកពីខាងនេះចឹងគោលនេះបង្កើត background មួយអូខេនេះតើមកខ្ញុំចាក់ពណ៌ gradient នេះគឺជា gradient មានពីរពណ៌នេះគឺជាទិសដៅនៃពន្លឺនេះអូខេតើមកខ្ញុំបន្ថយកុំឲ្យវាចាំងពេកអូខេតើមកខ្ញុំដូរពណ៌ចុចលើវាមកចុចលើនេះហើយយើងឆក់ពណ៌ឲ្យប្រភេទតិចមកវាសពេកអូខេនេះជាជំហានទី1នៃការធ្វើ background បន្ទាប់មកខ្ញុំនេះគឺតាមគំនិតខ្ញុំណាតែខ្ញុំអាចគិតឃើញណាទី1គឺយើងចូលនេះខ្ញុំគូស box នេះតាមខ្ញុំគិតនៃការធ្វើ logo នេះមានភាពងាយស្រួលគឺគេធ្វើ box ខ្ញុំកាត់ layer ថ្មីតបមកខ្ញុំចាក់ពណ៌ control delete ពណ៌ខ្មៅអូខេនេះពណ៌ខ្មៅបន្ទាប់មកខ្ញុំគូសរូបអក្សរ M នេះខ្ញុំគិតថាបងប្អូនប្រហែលជាយល់ឃើញខ្ញុំដែរវិធីសាស្ត្រនៃការធ្វើ logo មួយនេះគឺគេធ្វើបែបនេះឯងហើយវាលឿនវាមានតែ3ទេទី1 background 4ជ្រុងតទៅមកគឺអក្សរ M នេះឯងតទៅមកយើងដល់គោលដៅយើងចុច control enter ហើយវាចេញ select តទៅមកខ្ញុំបង្កើត layer ថ្មីគឺខ្ញុំចាក់ពណ៌ control delete អូខេនេះជា4ជ្រុងមកយើងតបមកខ្ញុំធ្វើការលុបទៅលើអក្សរមួយនេះលើចំហៀងនេះអូ sorry គេលុបទៅត្រឹមនេះទេត្រឹមនេះលុបមកតើមកយើងទាញខាងនេះយើងទាញពេលយើងទាញមកខាងនេះយើងចុច shift ផងកុំឲ្យវាវិចនេះបើយើងអត់ចុច shift ទេវាវិចចេះចុច shift ទៅវាត្រង់វាស្មើជួរគ្នាណាលុបមួយទៀតអូខេចេញ M បែបនេះតែពេលខ្ញុំបិទភ្នែក M គឺbackground ខ្មៅវិញគឺគេបែបនេះណាអូខេចេញដាក់ M មកវិញខ្ញុំចុច control នៅលើ M នេះឲ្យចេញ select M មកតើមកខ្ញុំបិទភ្នែក M យើងឃើញតែ select ទេអញ្ចឹងខ្ញុំចង់លុបលើអាខ្មៅនេះអញ្ចឹងខ្ញុំដាក់មកលើ layer ខ្មៅនេះអញ្ចឹងពេលដែលខ្ញុំចុចលុបគឺវាលុបតែក្នុង select នេះទេអញ្ចឹងមានន័យថាខ្ញុំយកអក្សរ M នេះគឺជាពុម្ពដើម្បីខ្ញុំចង់បាន select ជាអក្សរ M អូខេតើមកខ្ញុំចុច delete បិទភ្នែកវាសិនមកបានយើងឃើញអូខេដូច្នេះ
មកខ្ញុំចូលចាក់ពណ៌វាលេងពណ៌វាតិចមកជប់ខ្ញុំ copy អាបោះដើមគេឲ្យមើលសិននេះបោះដើមគេហ៎ខ្ញុំ copy មួយសិនឲ្យដល់ background ខ្ញុំទាញអាខាងលើឲ្យបងប្អូនងាយយល់អូខេនេះ logo គេតោះបងចូលរបស់យើងនេះបងប្អូនឃើញដូចគ្នាទេរៀងរ៉ៃគឺដូចគ្នាទី1 pro-op ទី2អក្សរ m តមកយើងលុបធ្វើការលុបលើ4ជ្រុងហ្នឹងទៅគឺវាចេញបែបនេះហើយតមកខ្ញុំលេងអក្សរព្រោះអក្សរ logo គេនេះកន្លែងនេះគេលេងពលឺដែររៀងចាំងកន្លែងនេះរៀងងឹតអូខេយើងចូល fx ទៅដែរ fx គេនេះចូលកន្លែងដែរដូចគ្នាដែរនេះពលឺឲ្យទៅខាងនេះខាងនេះឯងអូខេតមកខ្ញុំចង់ឲ្យខ្មៅនេះទៅឆ្ងាយបន្តិចឲ្យគ្រាអក្សរបន្តិចបាទគឺខ្ញុំដូរអក្សរនេះឲ្យវាប្រផេះបន្តិចអូខេចាំបន្ថយនេះមកកណ្ដាលវិញមកអូខេយើងអូខេមកតមកយើងបន្ថយ capacity ក៏បានតមកយើងចូល Bevel ឲ្យវាមានរាងលោតលេចធ្លោបន្តិចដោយសាររូបយើងវានៅតែប៉ែតទៅដាក់មកឡើយទេចូល Bevel មកបងឃើញតែវាក្រាស់ពេកអញ្ចឹងយើងបន្ថយវាទៅប៉ុណ្ណេះមកអូខេបានយើងអូខេតមកយើងនៅលេងសមោនេះមួយទៀតនេះសមោ logo នេះបាទខ្ញុំ copy control J តមកខាងក្រោមនេះគឺខ្ញុំលុប layer style ចោលឲ្យនៅតែជារូបធម្មតានេះរូបធម្មតាបែបនេះអូខេហើយយើងធ្វើវាទៅជាសមោយើងចូល filter blur motion blur នេះទិសដៅនៃ blur អញ្ចឹងខ្ញុំចង់ឲ្យវាត្រង់ហើយកុំឲ្យ blur ពេកប៉ុណ្ណេះទៅខ្ញុំអូខេតមកខ្ញុំយកមកដាក់ខាងក្រោមនៃរូបភាពនេះអូខេខ្ញុំលុបវាចោលបន្តិចវាលយចេញគេរួចជាស្រេចតមកនៅខាងលើនេះយើងអាចចង់ឲ្យបានស្រមោលនេះទេមានទេនេះកាមេរ៉ានេះទីអូខេនេះជារបស់គេនេះជារបស់យើងអ្វីដែលបានធ្វើគឺបងប្អូនយល់បាទអូខេសាកល្បងធ្វើទាំងអស់គ្នាកុំភ្លេច subscribe ដើម្បីទទួលបានចំណេះដឹងបន្ថែមពីការកាត់ត Photoshop អូខេអរគុណ